កាលពីយូរយារណាស់មកហើយមានបុរសក្រីក្រមានកូនប្រុសម្នាក់អាយុ12ឆ្នាំម្ដាយស្លាប់ឪពុកក៏ស្លាប់បន្ទាប់ពីស្លាប់5ថ្ងៃឪពុកមកប្រាប់កូនក្នុងសុបិនថាឲ្យទៅជីកក្តាមក្រោមខ្ទមអ្នកតានៅទិសឦសានយកលក់ដើម្បីយកប្រាក់បរោះភ្ញាក់ឡើងទៅជីកក្តាមបានក្តាមមួយយកទៅលក់អ្នកផ្សារទទួលប្រាក់ត្រឡប់មកផ្ទះវិញចំណែកឯមហាសេដ្ឋីវិញមានកូនស្រីច្រើននាងពើកូនពើដែររឹងរូសមិនព្រមរៀបការនាងក៏បានឃើញបរោះជីកក្តាមលក់ក្តាមក៏សួរនឹងទិញប្រាប់ឲ្យលក់តែនាងរាល់ថ្ងៃនាងពៅស្រឡាញ់បុរសជីកក្តាមធ្វើរឹកពៀគេដឹងតែមិនហ៊ាននិយាយព្រោះខ្លួនជាស្រីបងស្រីឃើញបែបនេះជម្រាបមហាសេដ្ឋីថានាងពៅស្រឡាញ់បុរសក្រីក្រមហាសេដ្ឋីខឹងបន្ទោសនាងពៅបណ្ដេញចេញផ្ទះកាត់ចោលមិនឲ្យចូលភូមិនាងពៅចេញទៅរកបុរសជីកក្តាមប្រាប់រឿងគេសពគ្រប់ហើយពួកក៏សម្រេចចិត្តទៅសង់ផ្ទះនៅភូមិផ្សេងរស់នៅជាមួយគ្នាលុះព្រឹកឡើងគេជីកក្តាមលក់នាងពៅជាស្ត្រីល្អបម្រើប្តីនិងធ្វើភរិយាដ៏ល្អជាលុបដល់គ្រួសារដល់ថ្ងៃមួយនាងលួចតាមមើលឃើញគ្មានក្តាមទៀតប្តីរកឃើញសម្បកក្តាមធំស្ងួតយកទុកក្រោមផ្ទះពួកគេទាំងពីរទម្លាក់ប្រាក់គ្រឿងមាសចូលសម្បកក្តាមរាល់ថ្ងៃរហូតទទួលបានប្រាក់ច្រើនអាចនឹងឲ្យខ្លួនរស់បានសុខស្រួលក៏សម្រេចចិត្តត្រឡប់ទៅសួរមហាសេដ្ឋីតែត្រូវបងសារីជានាងពើភ្នាល់រាប់ប្រាក់មួយថ្ងៃមិនអស់តែបងទាំងនោះរាប់មិនអស់ក៏ទៅជម្រាបសេដ្ឋីមកមើលឃើញទ្រព្យច្រើនអកសប្បាយហើយនាងពៅត្រឡប់មកដឹកទ្រព្យមកផ្ទះហើយមិនបានប៉ុន្មានសេដ្ឋីស្លាប់ប្តីនាងពៅក្លាយជាអ្នកស្នងក្រគូលតរៀងទៅ